នេះម៉ូតូធ្វើឲ្យបងប្អូនត្រូវតែសេរីសុប៉ាប់ដោយប្រើសេកាឬគេហៅវាស់កម្រិតណាបងប្អូនណាបងប្អូនជាងថ្មីថ្មីបាទធ្វើវាស់កម្រិតត្រឹមត្រូវគឺឲ្យម៉ូតូនឹងប្រើបានយូរបាទមេជាងញ៉ានេះអត់បានទេតែធ្វើឲ្យគឺមិនដែលមិនងាយមកវិញទេបាទតែធ្វើឲ្យគឺជិះស្រួលមកបាទគឺគាត់វាស់ត្រឹមត្រូវណាបាទសប៉ាប់ប្រេងវាស់0.06មីលីម៉ែត្រហ្នឹងហើយសប៉ាប់ភ្លើងគឺ0.8 0.08បាទឬក៏0.9បាទឲ្យធំតិចទៅដើម្បីកុំឲ្យវាហ្នឹងហើយអញ្ចឹងគាត់កំពុងតែធ្វើឲ្យបាទនេះបងប្អូនជាងធ្វើឲ្យត្រូវតែមានសេកាវាស់ណាបងវាស់កម្រាស់កាលណាយើងថ្លឹងសប៉ាប់គឺត្រូវតែថ្លឹងតង់ហើយគឺត្រូវតែមានកម្រាស់ចាក់កម្រាស់ឲ្យត្រឹមត្រូវណាបាទអរគុណបងប្អូនត្រូវការជួសជុលឬក៏បដូរពីស្តុងបាទមកហាងឯស្ថាបាទនឹងមានធ្វើដោយទឹកដៃមេជាងពិតពិតនេះបាទហ្នឹងហើយអរគុណមានវីដេអូក្រែកលេខក្រោយទៀតបងណាបាទសេរីអញ្ចឹងបងអរគុណបាទសេរីហើយរួចរាល់ហើយត្រូវតែក្របគម្របសុប៉ាប់ឲ្យបានត្រឹមត្រូវបាទមើលរិញមើលអីបាទណាអរគុណជម្រាបលាមានវីដេអូថ្មីចែករំលែកក្រោយទៀតណាបងណាបាទអរគុណ។